បាទសួស្តីទាំងអស់គ្នានឹងហើយស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទថ្ងៃនេះមានវីដេអូចង់ចែករំលែកអ្នកទាំងអស់គ្នាអំពីការដាក់ stroke នៅលើអក្សររបស់យើងនៅក្នុងកម្មវិធី Adobe Photoshop អញ្ចឹងការដាក់ stroke វាមានសារៈសំខាន់នៅក្នុងការរចនាផ្សេងដូចជាការរចនា poster ការរចនា banner ធំៗជាដើមហើយ stroke ហ្នឹងអាចវាធ្វើឲ្យអក្សរយើងឆាប់មើលឃើញនៅពេលដែលយើងដាក់នៅក្នុង background ណាមួយក៏បានដែរអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើធ្វើការដាក់ stroke ដោយរបៀបណាអូខេអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាចុចខ្ញុំសូមបិទនេះមួយសិនអូខេអ្នកទាំងអស់គ្នាសរសេរអក្សរមួយមកអញ្ចឹងខ្ញុំសរសេរពាក្យថា stroke ដែរទៅអូខេខ្ញុំចាប់វាដាក់កណ្ដាលអូខេអញ្ចឹងយើងចាប់ផ្ដើមទៅដាក់ stroke ទាំងអស់គ្នាអញ្ចឹងដើម្បីដាក់ stroke បានអ្នកទាំងអស់គ្នា right click លើ layer មួយហ្នឹងហើយចុចពាក្យថា blending option អូខេនៅក្នុង blending option ហ្នឹងវាមានមុខងារជាច្រើនប៉ុន្តែឥឡូវយើងនិយាយទៅពី stroke បានហើយអញ្ចឹងនេះ stroke អញ្ចឹងជា default គឺវាមានតែមួយទេគឺវាមានតែមួយអញ្ចឹងខ្ញុំសុំលុបចោលសិនអូខេអញ្ចឹងជា default គឺវាមានតែមួយឯងអញ្ចឹងដើម្បីដាក់ stroke បានអ្នកខ្ញុំចុច touch លើវាមកអញ្ចឹងនៅក្នុង default របស់វាអាច default ផ្សេងពីគ្នាអាស្រ័យទៅលើអ្នកប្រើប្រាស់គេ setting ខ្លួនអញ្ចឹងនៅក្នុង stroke ហ្នឹងទី1វាមាន structure របស់វាវាមានទំហំអញ្ចឹងទំហំកាន់តែធំវាដិតកាន់តែខ្លាំងវាហ៊ុំពណ៌កាន់តែខ្លាំងហើយមួយទៀតកន្លែង position អញ្ចឹង position វាមាន outside inside និង center អញ្ចឹងបើសិនជាយើងដាក់ inside stroke វាគឺវារត់នៅក្នុងអក្សរវាអត់រត់ចេញក្រៅអក្សរទេប៉ុន្តែជាទូទៅគឺយើងប្រើ outside អូខេហើយកន្លែង blend mode វានេះយើងអាចដាក់ blend mode អីផ្សេងបានអូខេស្រេចតែតម្រូវការរបស់យើងអញ្ចឹងជាទូទៅខ្ញុំប្រើតែ normal នេះមកហើយកន្លែង fill type នេះវាមាន gradient color ហើយនិង pattern អូខេអញ្ចឹង stroke ទី1ខ្ញុំចង់ប្រាប់អ្នកនរគ្នាអំពី fill color មួយសិនអញ្ចឹង color ខ្ញុំចង់ដាក់ពណ៌សអូខេដាក់ពណ៌សខ្ញុំដាក់ទំហំ10ចុះដាក់ទំហំ10ហើយខ្ញុំយក position outside ហើយ fill color ខ្ញុំយកពណ៌សអូខេបន្តមកទៀតខ្ញុំចង់ដាក់ stroke មួយទៀតអូខេដាក់ stroke មួយទៀតខ្ញុំចុចបូកសញ្ញាបូកនេះសញ្ញាបូកហើយយើងយកខាងក្រោមហ្នឹងមកអញ្ចឹងមានន័យថានៅខាងលើហ្នឹងគឺមុនគេហើយនៅខាងក្រោមហ្នឹងគឺបន្ទាប់អូខេតមកទៀតខ្ញុំដូរ color វាមកពណ៌លឿងពណ៌នៅនេះដាក់ពណ៌អីក៏បានដែរអញ្ចឹងខ្ញុំទាញទំហំវាតិចអូខេអញ្ចឹងវាបាន stroke 2តង់អូខេអញ្ចឹងនៅក្នុងនេះខ្ញុំអត់ចង់ដាក់ fill color type នេះខ្ញុំអត់ចង់ដាក់ color ទៀតទេអញ្ចឹងយើងអាចដាក់ gradient អូខេអញ្ចឹង gradient នេះយើងអាចមកដាក់ពណ៌អញ្ចឹងមិញពណ៌លឿងអញ្ចឹងយើងទៅរក gradient ពណ៌លឿងមក orange នេះមក yes orange អូខេខ្ញុំយកមួយនេះហើយខ្ញុំដាក់ size វា20ទៅអូខេហើយបន្តមកទៀតខ្ញុំចង់ add មួយទៀតអញ្ចឹងចុចបូកវាមករហូតមកអញ្ចឹងដល់ពេលបន្ទាប់នេះខ្ញុំចង់ដាក់អីគេ pattern អញ្ចឹងយើងទៅ select pattern មកអូខេខ្ញុំ select pattern ហើយខ្ញុំទៅកាន់ size វាអូខេអញ្ចឹងខ្ញុំដូរ pattern មកចង់ដាក់ pattern ពណ៌អីគេអូខេចង់ដាក់ pattern រូបអីគេអញ្ចឹងយើងអាច generate pattern តាមនឹងបានទៀតអូខេអានឹងគ្រាន់តែជាកន្លែង fill type នេះខ្ញុំចង់ប្រាប់ fill type ទេតែដើម្បីធ្វើឲ្យវាស្អាតខ្ញុំ recommend ឲ្យប្រើតែ color និង gradient បានហើយវាអាចមើលទៅស៊ីគ្នាជាងអូខេទាំង gradient ខ្ញុំយកពណ៌ស្វាយអូខេខ្ញុំដាក់ទំហំវា30 yeah
អូខេអញ្ចឹងជាការស្រាច់សង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយនឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តសូមកុំភ្លេចជួយចុច like ហើយនិងចុច subscribe មួយផងដើម្បីទទួលបានវីដេអូបន្ទាប់អូខេជួបគ្នាវីដេអូក្រោយអរគុណច្រើន